ាសនិកជនដើម្បីអបអរសាទរនៅខួបគម្រប់10ឆ្នាំរបស់ក្រុមហ៊ុនភេសជ្ជៈសេនយ៉ាក្រុមហ៊ុនសេនយ៉ាបានធ្វើការប្រគល់រង្វាន់ជូនដល់អតិថិជនរបស់ខ្លួនដើម្បីអបអរសាទរខួបគម្រប់10ឆ្នាំនៅកម្ពុជាក្រុមហ៊ុនភេសជ្ជៈសេនយ៉ាបានធ្វើការប្រគល់រង្វាន់ដល់អតិថិជនដែលមានសំណាងបានឈ្នះរង្វាន់ម៉ូតូ Zoomer X 2018ចំនួន1រង្វាន់ក្នុងកម្មវិធីបើកភ្លាមឈ្នះភ្លាមបតាមលោកកៅតស្យាអគ្គនាយកក្រុមហ៊ុនភេសជ្ជៈសេនយ៉ាបានលើកឡើងនៅក្នុងពិធីប្រគល់រង្វាន់កាលពីថ្ងៃទី6ខែធ្នូឆ្នាំ2017នេះថានៅមានរង្វាន់ជាច្រើនទៀតនៅរោងចាំអតិថិជនដែលមានសំណាងដើម្បីឈ្នះក្រៅពីរង្វាន់ម៉ូតូ Zoomer X 2018នេះក្រុមហ៊ុនក៏នៅមានរង្វាន់រថយន្តព្រមជាមួយនឹងលុយសុទ្ធ1ដុល្លារ5ដុល្លារ10ដុល្លារ20ដុល្លារនិង50ដុល្លារជាច្រើនរង្វាន់ទៀតនៅរោងចាំអ្នកឈ្នះក្រៅក្របបន្តទៀតអគ្គនាយកក្រុមហ៊ុនរុកនោះបន្តទៀតថាសូមអតិថិជនទាំងអស់បន្តញ៉ាំសេនយ៉ារសជាតិផ្លែទទឹមរសជាតិក្រូចឆ្មានិងរសជាតិទំពាំងបាយជូរដើម្បីមានឱកាសឈ្នះរថយន្តឈ្នះម៉ូតូឈ្នះលុយសុទ្ធភ្លាមៗពីសារសេនយ៉ាកាន់តែច្រើនមានឱកាសឈ្នះរង្វាន់កាន់តែច្រើនសូមបញ្ជាក់ថាអតិថិជនដែលបានឈ្នះរង្វាន់នេះមានឈ្មោះអ៊ុនរីមូនិនមានអាស័យស្ថាន 12D ផ្លូវ396សង្កាត់បឹងកេងកង3ខណ្ឌចំការមនរាជធានីភ្នំពេញ